សួស្តីប្រិមិត្តជាទីមេត្រីអនស៊ីឆាណែលបានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានប្លែកៗហើយព័ត៌មានមួយនេះលើកឡើងអំពីនារីម្នាក់មិនកាត់សក់អរយៈពេល15ឆ្នាំនាងបដិញ្ញាចាត់ថាទុកឲ្យបាន2ម៉ែត្រប្រទេសអាលឺម៉ង់នារីជនជាតិអាលឺម៉ង់ម្នាក់ដែលខកខានកាត់សក់អរយៈពេល15ឆ្នាំបានបដិញ្ញាចាត់ថានាងនឹងបន្តទុករហូតឲ្យបាន2ម៉ែត្របាទទោះបីជាបច្ចុប្បន្ននេះសក់របស់នាងលូតលាស់បានវែងស្ទើរតែអស់ដីហើយក៏ដោយនាងស្តេហ្វានីមានវ័យ31ឆ្នាំកម្ពស់1ម៉ែត្រ72ដែលមានងារជាសន្តិសុខមកពីទីក្រុងមួយនៃប្រទេសអាលឺម៉ង់បានកំណត់ត្រាលើដំណើរទុកសក់របស់នាងតាមរយៈការថតរូបបង្ខោះនៅលើបណ្ដាញសង្គម Instagram ដែលមានចំនួនអ្នក follower ជាង2000នាក់រូបថតទាំងនោះគឺថតដោយមិត្តប្រុសរបស់នាងមានឈ្មោះ Rakophit អាយុ39ឆ្នាំដែលជាអ្នកបច្ចេកទេសផ្នែកព័ត៌មានវិទ្យានាងស្តេវនីបាននិយាយថាខ្ញុំបានសម្រេចចិត្តឈប់កាត់សក់ហើយទុកវារហូតមកចាប់តាំងពីខ្ញុំមានអាយុ16ឆ្នាំមកម្ល៉េះឥឡូវនេះសក់របស់នាងខ្ញុំបានលូតលាស់វែងដល់កជើងរបស់ខ្ញុំផងដែរហើយខ្ញុំតែងតែឲ្យរ៉ាប់ថតរូបទុកជាប្រចាំគួរឲ្យដឹងផងថាសក់របស់នាងស្តេហ្វានីលូតលាស់បានប្រវែង1សង់ទីម៉ែត្ររៀងរាល់ខែហើយនាងកក់សក់ជាមួយសាប៊ូនិងក្រែមបន្ទន់ជាប្រចាំចំនួន2ដងក្នុងមួយសប្តាហ៍ប៉ុន្តែនាងក៏មានផលវិបាកផងដែរនៅពេលដែលសក់សើមម្ដងដូច្នេះនាងតែងតែជុលគេងទាំងសក់នៅសើមហើយជាធម្មតាវានឹងស្ងួតវិញនៅពេលដែលនាងភ្ញាក់ពីគេងប៉ុន្តែអាស្រ័យលើអាកាសធាតុផងដែរចំពោះមូលហេតុដែលនាងមិនប្រើម៉ាស៊ីនសម្ងួតពីព្រោះកម្ដៅរបស់វាអាចបំផ្លាញសក់របស់នាងបានប្រិមិត្តជាទីមេត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់ដើម្បីទទួលបានព័ត៌មានថ្មីៗសូមចុច Subscribe ឬជាវនឹងរូបកណ្ដឹងអរគុណសូមជម្រាបលាសួស្តីប្រិមិត្តជាទីមេត្រី NC Channel បានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានប្លែកៗដោយព័ត៌មានមួយនេះលើកឡើងអំពីស្ត្រីម្នាក់កំពុងតែអង្គុយបត់ជើងលើចានបង្គន់ស្រាប់តែពស់ថ្លាន់មួយក្បាលហក់ខាំគូតស្រែកផ្អើលអ្នកភូមិប្រទេសថៃស្ត្រីម្នាក់កំពុងតែអង្គុយបត់ជើងនៅលើចានបង្គន់ស្រាប់តែពស់ថ្លាន់មួយក្បាលមិនដឹងជាវាសង្ងំលាក់ខ្លួនតាំងពីពេលណានោះទេក៏ហក់ខាំគូតរបស់ស្ត្រីម្នាក់ធ្វើឲ្យគាត់ភ័យរន្ធត់យ៉ាងខ្លាំងស្រែកហៅអ្នកជិតខាងឲ្យជួយហេតុការដល់ចម្លែកនិងនឹកស្មានមិនដល់នោះបានកាត់ឡើងកាលពីថ្ងៃអាទិត្យទី18តុលាកន្លងទៅនៅក្នុងខេត្តសមុទ្រប្រកណ្ណប្រទេសថៃបាទតាមស្ត្រីជនជាតិថៃមានឈ្មោះប៊ុនសុងផ្លាកែវអាយុ54ឆ្នាំបានឯដឹងថានៅមុនពេលកាត់ហេតុរូបគាត់បានចូលទៅបាត់ជើងតូចនៅក្នុងបង្គន់របស់គាត់ប៉ុន្តែខណៈគាត់កំពុងតែអង្គុយបត់ជើងតូចនោះស្រាប់តែមានពស់ថ្លាន់មួយក្បាលចេញមកពីក្នុងចានបង្គន់ហក់មកខាំគូតរបស់គាត់បណ្ដាលឲ្យហូរឈាមឃើញបែបនេះគាត់ក៏មានការភ័យខ្លាចយ៉ាងខ្លាំងហើយក៏បានហៅអ្នកជិតខាងឲ្យមកជួយស្ត្រីរងគ្រោះបានបន្តទៀតថាក្រោយពេលឮសំឡេងរបស់គាត់បែបនេះប្តីរបស់គាត់បានរត់មកមើលហើយចុចទូរស័ព្ទហៅក្រុមសង្គ្រោះសត្វឲ្យមកចាប់ពស់នោះលោកបន្តែក្រោយមកក្រុមសង្គ្រោះសត្វនិងគ្រូពេទ្យបានមកដល់ហើយជួយព្យាបាលគាត់ជាបឋមមុននឹងបញ្ជូនគាត់ទៅកាន់មន្ទីរពេទ្យក្រោយពេលកាត់ហេតុក្រុមសង្គ្រោះសត្វបានចាប់ពស់ថ្លាន់មួយក្បាលនោះយកទៅលែងនៅក្នុងតំបន់អភិរក្សមានករណីស្រោបគ្នានេះកាលពីខែមុនមានពស់ថ្លាន់ខំលឹងរបស់យុវជនម្នាក់នៅក្នុងខេត្តនន្ទាបុរីកំពុងតែបាត់ជើងធំនៅលើចានបង្គន់តែត្រូវបានគេជួយសង្គ្រោះទាន់ពេលវេលានិងបញ្ជូនទៅកាន់មន្ទីរពេទ្យប្រិមិត្តជាទីមេត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់ដើម្បីទទួលបានព័ត៌មានថ្មីៗសូមចុច Subscribe ឬជាវនឹងរូបកណ្ដឹងអរគុណសូមជម្រាបលា